បាទសូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាបាទសាជាថ្មីម្ដងទៀតផងដែរដែលចូលមកទស្សនាវីដេអូខ្ញុំបាទ Vichearin បាទក្នុងវីដេអូនេះខ្ញុំសូមរំលឹកអតីតកាលបន្តិចបងប្អូនមកវីដេអូនេះគឺខ្ញុំគឺទើបតែស្រាវជ្រាវរកឃើញបងប្អូនបាទគឺទិដ្ឋភាពនៅសំណង់ទឹកពោពីដើមបាទគឺសំណង់ចាស់ពីមុនបងប្អូននេះគឺសំណង់ចាស់បាទដែលខ្ញុំថតនៅក្នុងឆ្នាំ2021ចឹងថ្ងៃនេះគឺខ្ញុំយកមកវីដេអូចាស់ដើម្បីបង្ហាញឲ្យបងប្អូនឃើញអំពីទិដ្ឋភាពបាទសំណង់ទឹកពោពីដើមចាស់ព្រោះសំណង់ទឹកពោពីដើមចាស់មុននោះគឺអត់មានអ្នកថតទេបងប្អូនបាទគឺអត់មានអ្នកថតបាទរក្សាទុកវីដេអូទេតែខ្ញុំនេះបានថតកាលនោះគឺរដូវទឹកចំនួនដែរបងប្អូនបាទគឺបងប្អូនយើងមកនេសាទត្រីនៅខាងសំណង់ទឹកពោពីដើមចាស់ចឹងសំណង់ទឹកពោពីដើមចាស់បងប្អូនយើងរកត្រីបានច្រើនជាងសំណង់ទឹកពោពីដើមថ្មីបងប្អូនថ្ងៃនេះគឺខ្ញុំនឹងបង្ហាញចែកជូនដល់បងប្អូនអស់ទស្សនាពីទិដ្ឋភាពសកម្មភាពរបស់បងប្អូនយើងការនេសាទត្រីនៅសំណង់ទឹកពោពីដើមចាស់បងប្អូននេះហើយខ្ញុំនឹងមកវីដេអូនេះគឺខ្ញុំថតនៅឆ្នាំ2021បងប្អូនហើយបងប្អូនឆ្ងល់ថានៅថតឆ្នាំណាអញ្ចឹងព្រោះបងប្អូនខ្លះអត់ដែលបានមើលវីដេអូខ្ញុំថតពីមុនអញ្ចឹងថ្ងៃនេះគឺខ្ញុំមកបង្ហាញចែកជូនដល់បងប្អូនអស់គ្នាបានទស្សនាហើយគឺរោត្រីបានច្រើនមែនទេបងប្អូនកាលនោះបាទបងប្អូនកាលឆ្នាំ2021ជើងត្រីតែ1គីឡូ3000រៀលទេនេះត្រីបានទាំងក្រុងតែម្ដងបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងថតបង្ហាញយកវីដេអូចាស់មកដើម្បីបង្ហាញចែកជូនដល់បងប្អូនឲ្យឃើញពីទិដ្ឋភាពសកម្មភាពបងប្អូនយើងនេសាទត្រីនៅសំណង់ទឹកពោពីដើមចាស់ចឹងបងប្អូនណាខ្លះអត់ស្គាល់សំណង់ទឹកពោពីដើមចាស់ធ្លាប់តែឃើញខ្ញុំបង្ហាញវីដេអូថ្មីពីសំណង់ទឹកពោពីដើមបាទថ្មីហ្នឹងហើយយើងមកមើលទិដ្ឋភាពនៅសំណង់ទឹកពោពីដើមចាស់គឺមានច្រកទ្វារទឹកគឺច្រើនបងប្អូន5 6ប៉ុន្តែតូចណាហើយកាលនោះគឺបងប្អូនយើងរកត្រីបានច្រើនមែនទេបងប្អូនចំណែកសំណង់ទឹកពោពីដើមថ្មីវិញគឺចប់បងប្អូនគឺដល់ពេលទឹកមកខ្លាំងហើយបានសម្បូរត្រីបងប្អូនបែរទឹកមកតិចដូចចេះអីគឺអត់មានត្រីបងប្អូនតែនៅសំណង់ទឹកពោពីដើមចាស់នេះបងប្អូនឃើញទេមកបយដល់បងប្អូនបាទត្រីគ្រប់បយតែម្ដងហើយបយបានច្រើនគ្នាបងប្អូនមកសំណង់ទឹកពោពីដើមថ្មីឡូវនេះគឺបយបានតែ3 4នាក់ទេអានេះចូល10នាក់ជាងក៏បានដែរបងប្អូនបាទឥឡូវខ្ញុំនឹងបង្ហាញទិដ្ឋភាពសកម្មភាពទាំងស្រុងតែម្ដងចែកជូនដល់បងប្អូនទាំងក្នុងនិងក្រៅប្រទេសឃើញអំពីទិដ្ឋភាពនៅសំណង់ទឹកពោពីដើមចាស់បងប្អូនបាទឥឡូវចូលរួមទស្សនាទាំងអស់គ្នាបាទ
chân cho một cái bao
។